រដ្ឋាភិបាលថៃកាលពីថ្ងៃសៅរ៍បានរាយការណ៍ពីការស្លាប់ថ្មីមួយដោយសារជំងឺ COVID-19 និងការឆ្លងថ្មីចំនួន53ករណីដែលក្នុងនោះមាន52នាក់ជាពលករចំណាកស្រុកនៅសង្ខ្លាការស្លាប់នេះគឺជាបុរសជនជាតិថៃអាយុ48ឆ្នាំដែលមានទំនាក់ទំនងជាមួយករណីដែលបានរាយការណ៍កាលពីមុននេះបើតាមសម្ដីរបស់អ្នកនាំពាក្យមជ្ឈមណ្ឌលរដ្ឋបាលស្ថានភាព COVID-19 បាននិយាយកាលពីថ្ងៃម្សិលមិញនេះករណីថ្មីចំនួន53ករណីត្រូវបានគេរាយការណ៍ច្រើនបំផុតក្នុងរយៈពេល1ថ្ងៃចាប់តាំងពីថ្ងៃទី9ខែមេសាមកមនុស្ស42នាក់ក្នុងចំណោមពួកគេគឺជាជនចំណាក់ស្រុកដែលត្រូវបានឃុំខ្លួននៅឯមជ្ឈមណ្ឌលអន្តរប្រវេសន៍នៅសង្ខ្លាពីបទចោរដោយខុសច្បាប់ពួកគេមកពីប្រទេសមីយ៉ាន់ម៉ា34នាក់វៀតណាម3នាក់ម៉ាឡេស៊ី2នាក់យេម៉ែន1នាក់កម្ពុជា1នាក់និងឥណ្ឌា1នាក់លោកវិជ្ជបណ្ឌិតថាវិសៀលបាននិយាយថាប្រជាជននៅសង្ខ្លាមិនចាំបាច់ព្រួយបារម្ភអំពីហានិភ័យនោះទេព្រោះក្រុមខាងលើត្រូវបានឃុំខ្លួនហើយកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ប្រទេសថៃករណីឆ្លងសរុបចំនួន2607ករណីនៅក្នុងខេត្តចំនួន68មាន2547ករណីបានជាសះស្បើយសប្តាហ៍នេះនៅមានមនុស្សចំនួន309នាក់កំពុងស្នាក់នៅមន្ទីរពេទ្យទទួលការព្យាបាលពីជំងឺ COVID-19 នាងខ្ញុំហៃសុភីពីកម្មវិធី60 Boss